ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះមកធ្វើផាន់ម៉ូជីទាំងអស់គ្នាឥឡូវមិញខ្ញុំមានចែកថៅខ្ញុំជ្រើសយកចែកថៅទៅជួយបែបនេះហើយក៏ចិត្តកង់ស្ដើងបែបនេះពុកម៉ែបងប្អូនហើយនឹងមានចំណិតរៀងវែងដែរទុកមូគីមប៉ាប់អ្នកទាំងអស់គ្នាចែកថៅមួយប្រភេទនេះគឺយកទៅមូគីមប៉ាប់បានអ្នកទាំងអស់គ្នាឬក៏ញ៉ាំជាមួយនឹងអាហារផ្សេងវិធីធ្វើគឺងាយមែនតើអ្នកទាំងអស់គ្នាគ្រាន់តែកាត់ចែកថៅស្ដើងហើយនឹងជាចំណិតបែបនេះក៏បានចំណែកឯតាក់វិញតាក់ជ្រក់ផាន់ម៉ូជីរបស់យើងគឺខ្ញុំមានស្ករស1គីឡូទឹកខ្មេះ8ខាំអ្នកទាំងអស់គ្នាលាយប្រមាណឈុតក៏បានដែរសម្រាប់ខ្ញុំលាយ2ឈុតអ្នកទាំងអស់គ្នាធ្វើតិចក៏អាចលាយលោកតាមនឹងក៏បានដែរអានេះវិញគឺគ្រឿងដែលយើងត្រូវដាក់ក្នុងទឹកស្ករហើយនិងទឹកខ្មេះរបស់យើងខ្ញុំបានដាក់រួចម្ដងឲ្យអ្នកទាំងអស់គ្នាតែរៀងស្ទើរពណ៌ខ្ញុំក៏បន្ថែមពណ៌បន្តិចទៀតរីឯគ្រឿងមួយមុខនេះគឺស្រដៀងនឹងល្មៀតដែរនឹងអ្នកទាំងអស់គ្នាយើងដាក់គ្រឿងបែបនេះធ្វើឲ្យឆិចថៅរបស់យើងណាមានពណ៌លឿងស្អាតឥឡូវនេះផាន់ម៉ូជីរបស់ខ្ញុំបានឲ្យរួចរាល់ហើយតំណងអស់អ្នកទាំងអស់គ្នាឬអពណ៌របស់គេវិញស្រស់ស្អាតមែនតើផាន់ម៉ូជីរបស់យើងរសជាតិផ្អែមជូរអ្នកទាំងអស់គ្នាហើយនឹងក៏ស្រួយឆ្ងាញ់ដែរ